ៅវីដេអូមុនខ្ញុំបានបរិយាយអំពីប្រវត្តិនៃការបង្កើតយន្តហោះនៅវីដេអូនេះខ្ញុំនឹងបរិយាយអំពីវឌ្ឍនភាពនៃយន្តហោះក្នុងវិស័យយោធាសូមណែនាំមកកណាត់ថ្មីរបស់សបាយដែលអាចបោកទឹកផលឡើងវិញបានហើយមានហុកលោលុយទៀតអ្នកទាំងអស់គ្នាអាចរកទិញបាននៅលើ App ញ៉ាំ24ឬក៏ចុច link ខាងក្រោមវីដេអូអរគុណនៅខែតុលាឆ្នាំ1911យន្តហោះត្រូវបានគេប្រើប្រាស់នៅក្នុងវិស័យយោធាអ៊ីតាលីជាប្រទេសដំបូងគេដែលបង្កើតឲ្យមានប្រតិបត្តិការជើងអាកាសនៅអំឡុងសង្គ្រាមទូគីនិងអ៊ីតាលីឆ្នាំ1911ដល់ឆ្នាំ1912អ៊ីតាលីប្រើយន្តហោះដែលមានយានិកម្នាក់ភ្ជាប់ជាមួយបាឡុងកប៉ាល់ហោះដើម្បីទម្លាក់គ្រាប់បែកឆ្លបយកការនិងដឹកជញ្ជូនអាវុធធុនស្រាលយន្តហោះបានជួយជាចំណែកមួយនៅក្នុងជ័យជំនះរបស់កងទ័ពអ៊ីតាលីទៅលើចក្រភពអូតូម៉ង់ប៉ុន្មានឆ្នាំក្រោយមកយន្តហោះត្រូវបានគេប្រើយ៉ាងសកម្មនៅក្នុងជួរកងទ័ពអំឡុងពេលសង្គ្រាមលោកលើកទី1ក្រុមហ៊ុន Vickers របស់អង់គ្លេសបានសាកល្បងដំឡើងយន្តហោះចម្បាំងបំពាក់ដោយកំភ្លើងយន្តនៅក្បាលខាងមុខជាលើកដំបូងគម្រោងនេះទទួលបានជោគជ័យហើយជាលទ្ធផលគឺផលិតបានយន្តហោះចម្បាំង FB5 ចេញនៅឆ្នាំ1915ចាប់ពីពេលនោះយន្តហោះបានចូលរួមក្នុងសមរភូមិជាច្រើនអំឡុងពេលសង្គ្រាមលោកលើកទី2ក្រៅពីបាញ់គ្នាលើអាកាសយន្តហោះត្រូវបានគេប្រើដើម្បីឆ្មក់បាញ់ទម្លាក់គ្រាប់លើទីតាំងសត្រូវឆ្លបយកការដឹកសម្ភារៈសឹកនិងថ្នាំពេទ្យជួយកងពលថ្មើរជើងក្នុងសមរភូមិដីគោកវាយប្រហារលើនាវាចម្បាំងជើងទឹកនិងកិច្ចការចាំបាច់ផ្សេងៗទៀតដោយឃើញពីឥទ្ធិពលដ៏មហិមានៃការវាយប្រហារពីលើអាកាសអំឡុងសង្គ្រាមលោកលើកទី1បានបញ្ចប់ប្រទេសនៅអឺរ៉ុបមានអង់គ្លេសអាល្លឺម៉ង់បារាំងនិងអាមេរិកបានយកចិត្តទុកដាក់យ៉ាងខ្លាំងលើការអភិវឌ្ឍលើយានចម្បាំងនៅឆ្នាំ1913ឆ្នាំ1914វិស្វករយន្តហោះសញ្ជាតិស្វីសលោក Franz Schneider បានបំផុសគំនិតបំពាក់កំភ្លើងយន្តនៅក្បាលយន្តហោះសម្រាប់បាញ់ទៅមុខកាត់កង្ហារកំពង់វិលគំនិតនេះលោកបានលើកឡើងកាលពីលោកធ្វើការនៅក្នុងក្រុមហ៊ុន Newport របស់បារាំងប៉ុន្តែក្រោយមកលោកបានទៅធ្វើការឲ្យក្រុមហ៊ុន Luftwaffe Gesellschaft របស់អាល្លឺម៉ង់គំនិតរបស់លោកទទួលបានជោគជ័យដោយនៅឆ្នាំ1915អនុសេនីយ៍តូខឺតវិនកិនក្លាយជាទាហានអាកាសមួយទទួលបានជ័យជំនះដំបូងដោយប្រើយន្តហោះបំពាក់កំភ្លើងយន្តបាញ់កាត់កង្ហារយន្តហោះគំនិតរបស់លោកស្នៃដាត្រូវបានគេយកទៅអភិវឌ្ឍគុំជាមួយនឹងយន្តហោះបង្កើតបានជារថចម្បាំងលើអាកាសដ៏សាហាវមួយប្រភេទបាញ់គ្នាផ្ទុះឆេះពេញមេឃបារាំងត្រូវបានគេដឹងថាជាកន្លែងផលិតយន្តហោះច្រើនជាងគេផលិតផលយន្តហោះចម្បាំងរបស់បារាំងមានចំនួន 68,000 គ្រឿងនៅចន្លោះឆ្នាំ1914ដល់ឆ្នាំ1918អំឡុងសង្គ្រាមលោកលើកទី1យន្តហោះប្រមាណជា 53,000 គ្រឿងត្រូវបាញ់ផ្ទុះនឹងធ្លាក់នៅសម័យអន្តរសឹកឆ្នាំ1918ដល់ឆ្នាំ1939យន្តហោះចម្បាំងក៏ដូចជារថក្រោះដែរបន្ទាប់ពីចាញ់សង្គ្រាមលោកលើកទី1រដ្ឋាភិបាលណាស៊ីបានដាក់ជាអាទិភាពក្នុងការអភិវឌ្ឍនិងផលិតដើម្បីត្រៀមច្បាំងវៀតទីស្ដារកិត្យានុភាពអាល្លឺម៉ង់ឡើងវិញចំណែកអង់គ្លេសបារាំងនិងរុស្ស៊ីក៏ប្រឹងអភិវឌ្ឍសពាវុធដើម្បីការពារនិងពង្រឹងអំណាចរបស់ខ្លួនផងដែរដូចនេះបានជានៅអំឡុងសង្គ្រាមលោកលើកទី2បានលេចឡើងនៅសមរភូមិធំធំមួយចំនួនដូចជាសមរភូមិអង់គ្លេសខែកក្កដាឆ្នាំ1940រវាងអង់គ្លេសនិងអាល្លឺម៉ង់សមរភូមិឌីបរ៉េតរវាងកងទ័ពអាកាសសម្ព័ន្ធមិត្តនិងអាល្លឺម៉ង់ខែសីហាឆ្នាំ1942សមរភូមិខឺស្កខែកក្កដាឆ្នាំ1943ជាដើមនៅឆ្នាំ1920ក្រុមហ៊ុន Quartis បានដំឡើងស៊េរីយន្តហោះ B-Plan ល្បឿនលឿនឲ្យអង្គភាពកងទ័ពអាកាសនិងកងទ័ពជើងទឹករបស់អាមេរិកយន្តហោះស៊េរីនេះបំពាក់ម៉ាស៊ីន D-12 ស៊ីឡាំង12ស្អំដោយទឹកត្រជាក់ដែលគេហៅថា Liquid Cool Engine យន្តហោះរបស់ក្រុមហ៊ុន Quartis Model R3C2 មួយគ្រឿងបើកដោយអនុសេនីយ៍ James Doolittle ទទួលបានជ័យជំនះក្នុងការប្រកួតឆ្នៃដានៅឆ្នាំ1925ដោយប្រើល្បឿន374គីឡូម៉ែត្រក្នុងមួយម៉ោងលឿនជាងល្បឿនដែលគេកំណត់ថាឈ្នះក្នុងការប្រកួតទៅទៀតដែលកាលនោះគេកំណត់ត្រឹមតែ 234.3 ប៉ុណ្ណោះអាចឈ្នះ
មិនយូរប៉ុន្មានម៉ាស៊ីនគូទីសបានពង្រីកឥទ្ធិពលរបស់ខ្លួនទៅកាន់អឺរ៉ុបក្រុមហ៊ុន CR Ferry របស់អង់គ្លេសទទួលបានសិទ្ធិដើម្បីតម្លើងម៉ាស៊ីន D12 របស់គូទីសលើយន្តហោះទម្លាក់គ្រាប់បែកធុនស្រាលឲ្យកងទ័ពអាកាសអង់គ្លេសនៅឆ្នាំ1926 Ferry Fox ជាយន្តហោះទម្លាក់គ្រាប់បែករបស់អង់គ្លេសត្រូវបានគេដាក់ឲ្យបម្រើការនៅក្នុងជួរកងទ័ពអាកាសយន្តហោះនេះផ្ទុកមនុស្សបាន2នាក់ហោះបានចម្ងាយ80គីឡូម៉ែត្រក្នុង1ម៉ោងក្រោយមកអាមេរិកឈប់ផលិតម៉ាស៊ីនស្អំទឹកទៅផលិតម៉ាស៊ីនស្អំដោយខ្យល់ដែលគេហៅថា Air Coolers អង់គ្លេសបានយកគំនិតរបស់គូទីសទៅផលិតជាម៉ាស៊ីន Rolls-Royce Merlin ក្រុមហ៊ុន British Super Marine បានបំពាក់ម៉ាស៊ីននេះឲ្យយន្តហោះសមុទ្រគឺយន្តហោះដែលអាចចតលើទឹកបានក្រុមហ៊ុននេះបានអភិវឌ្ឍយន្តហោះជាចំនួនបន្តបន្ទាប់ដោយផ្ដោតលើល្បឿនតាំងពី S4 រហូតដល់ S6B ល្បឿនលឿនរហូតដល់400គីឡូម៉ែត្រក្នុង1ម៉ោងក្រោយមកក៏អភិវឌ្ឍទៅជា Spitfire យន្តហោះចម្បាំងក្នុងសង្គ្រាមលោកលើកទី2នៅអាមេរិកយន្តហោះឈ្មោះថា Travel Air Design ដោយលោក Wilter Beach បានឈ្នះពានរង្វាន់ Thomson នៅឆ្នាំ1929យន្តហោះនេះបំពាក់ម៉ាស៊ីនកម្លាំង400សេះល្បឿនលឿនបំផុត375គីឡូម៉ែត្រក្នុង1ម៉ោងក្រោយមកកងទ័ពអាមេរិកបានដកខ្លួនចេញពីការប្រណាំងយន្តហោះហើយក៏បញ្ជាទិញយន្តហោះចម្បាំងប្រភេទ Boeing 26នៅឆ្នាំ1935លោក Howard Hook បានឈ្នះការប្រណាំងយន្តហោះដោយប្រើយន្តហោះ Hook H1 យន្តហោះនេះក៏ត្រូវបានតម្លើងឲ្យទៅជាយន្តហោះចម្បាំងក្នុងសង្គ្រាមលោកលើកទី2ដែរនៅឆ្នាំ1930លោក Nikolai Polikarpov នៅសហភាពសូវៀតបានតម្លើងយន្តហោះចម្បាំង Model I-16 ទទួលបានជោគជ័យក្នុងចម្បាំងទប់ទល់នឹងអាល្លឺម៉ង់និងអ៊ីតាលីអង់គ្លេសតម្លើង Submarine Spitfire និង Hawker Hurricane បំពាក់ម៉ាស៊ីន Rolls-Royce Merlin អាល្លឺម៉ង់តម្លើង BF109 បំពាក់ម៉ាស៊ីន Daimler Benz ចំណែកជប៉ុនក្រុមហ៊ុន Mitsubishi បានតម្លើងយន្តហោះចម្បាំង Mitsubishi A6M ដែលគេហៅថា Zero ចាប់តាំងពីសង្គ្រាមលោកលើកទី2យន្តហោះចម្បាំងមានវឌ្ឍនភាពយ៉ាងខ្លាំងដោយសារតម្រូវការផ្នែកចម្បាំងក្រោយសង្គ្រាមលោកលើកទី2ពិភពលោកក៏ធ្លាក់ចូលទៅក្នុងសង្គ្រាមត្រជាក់ប្រកួតប្រជែងគ្នាខាងលទ្ធិនយោបាយនិងសពាវុធការនេះរឹតតែធ្វើឲ្យយុទ្ធភ័ណ្ឌលើអាកាសមានគ្រាប់មីស៊ីលគ្រាប់បែកកំភ្លើងយន្តនិងរថចម្បាំងលើអាកាសរីកចម្រើនយ៉ាងខ្លាំងរហូតដល់សប្តាហ៍ថ្ងៃមានតាំងពីយន្តហោះគ្មានមនុស្សបើកយន្តហោះគ្មានសំឡេងយន្តហោះបំបាំងខ្លួនបំពាក់ដោយអាវុធទំនើបអាចចាប់គោលដៅបានដោយស្វ័យប្រវត្តិដែលគេហៅថា Auto Tracking Target សរុបមកគ្រាន់តែក្តីស្រមៃចង់ដើរលើអាកាសមិនប៉ុន្មានផងក៏คล้ายទៅជាទ្រឹស្ដីប្រកបនិយមមួយធ្វើឲ្យមនុស្សកើតទៅជាមេនះចង់ប្រគួតប្រជែងផ្នែកគំនិតច្នៃប្រឌិតរហូតបង្កើតបានជាយានអាចដឹកនាំមនុស្សដើរហើរលើអាកាសបានដូចក្តីស្រមៃដោយសារមហិច្ឆតាចង់វាទីអំណាចលើទឹកដីរហូតដល់ដែនអាកាសនិងវាទីខាងលទ្ធិនយោបាយនាំឲ្យមនុស្សប្រឹងអភិវឌ្ឍសពាវុធបំពាក់លើយន្តហោះបង្អួតគ្នាគំរាមកំហែងគ្នាដូចយ៉ាងសពថ្ងៃ។